ប្រធានាធិបតីហ្វីលីពីនលោក Ferdinand <Sanly> Marcos Jr បាននិយាយថាភៀបតੰតឹងនៅក្នុងតំបន់សម្បត្តិចិនខាងត្បូងបានកើនឡើងខ្លាំងជាជាងធូសារនេះរយៈពេលប្រហែលខែចុងក្រោយនេះភ្ជាប់ជាមួយការประเมินដែលថាការកើនឡើងនៃការទាមទាររបស់ទីក្រុងប៉េកាំងបានបង្កជាបញ្ហាប្រឈមជាច្រើនចំពោះបណ្ដាប្រទេសអាស៊ីជិតខាងរបស់ចិននេះបតាមការជិញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី17ខែធ្នូឆ្នាំ2023 នៅក្នុងប ත් សម្ភាជាមួយប្រព័ន្ធផ្សព្វផ្សាយជប៉ុនកាលពីថ្ងៃទី16ខែធ្នូលោក마ខុសក៏បានសង្កត់ធ្ងន់ផងដែរពីសារៈសំខាន់ក្នុងការពង្រឹងសម្ព័ន្ធភាពជាមួយបណ្ដាប្រទេសប្រជាធិបតេយ្យដោយលោកចង់សម្ដៅលើទំនាក់ទំនងត្រីភាគីរវាងហ្វីលីពីនជប៉ុននិងសហរដ្ឋអាមេរិកតាមសេចក្តីប្រកាសព័ត៌មានមួយចេញផ្សាយដោយការិយាល័យប្រធានាធិបតីហ្វីលីពីននេះឱកាសចូលរួមគិច្ចប្រជុំកំពូលមួយក្នុងទីក្រុងតូក្យូរវាងជប៉ុននិងអាស៊ានលោក마ខុសបានគូសបញ្ជាក់ដូចនេះថា ខ្ញុំពិតជាបារម្ភយ៉ាងខ្លាំងដែលយើងត្រូវនិយាយថាភាពតានតឹងកាន់ឡើងជាងធូរស្បើយនេះរយៈពេលប្រហែលខែចុងក្រោយនេះឬប្រហែលឆ្នាំមកនេះក៏បញ្ជាក់ថាការអត្ថាធិប្បាយរបស់លោក마ខុសធ្វើឡើងបន្ទាប់ពីទីក្រុងបេកាំងនិងទីក្រុងမានីលបានចាត់ប្រកាសនិងទម្លាក់កំហុសដាក់គ្នាទៅវិញទៅមក ជម្លោះកប៉ាតង្គិចគ្នានៅដំបន់ថ្មបប្រាទឹកមានវិវាទនៃដំបន់សមាត់ជិនខាងត្បូងជាទីដែលក្រមអ្នកវិភាកមានការប្រឹកបរំថាចំនួនប្រដាប់ប្រវុតអាចនឹងផ្ទុះឡើងប្រសិនបើកប៉ាតង្គិចគ្នានៅតែបន្តកើតឡើងកម្មវិធីនេះអបធម្មដោយស្រាបៀក្រុត